កីនាំមកជូនទស្សនាដោយបាទ The Beatles ពើកបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានមេតាអ៊ំរងចាំពូមីងខ្ញុំសិនតើណាយីនឹងនេះបាក់ធ្វើឲ្យយើងចោលសិនទេយើងគឺជាប្អូនរបស់បងដេតណាមេតាចាស់អត់ហ៊ានទេព្រោះអត់ដែលស្គាល់ផងយ៉ាមីកាចាស់នេះប្រាប់ឲ្យបាក់ធ្វើឲ្យយើងបាក់ធ្វើសិនមកអូសំដីដល់ថ្នាក់នឹងផងសុំមេតារងចាំនៅនឹងសិនទៅខ្ញុំទៅវិញហើយអើយនាងនាងនាងណែឈប់ម៉ែម៉ែចាប់ចាស់ពួកគេទៅណាអស់ហើយគឺពួកគាត់ចេញទៅក្រៅអស់ហើយអ៊ំអូអ៊ំរងចាំនៅនឹងសិនទៅចាំពួកគាត់មកវិញសិនទៅណាណែនាងនេះឈប់សិនមើលយើងចង់និយាយជាមួយឯងណាបើឯងខ្លាំងចេញភ្លាមមកបាក់ធ្វើឲ្យយើងភ្លាមយីនាងកាចាស់នេះមិនលឺទេហើយក៏មិនចង់ស្ដាប់ដែរលើលោកនេះគ្មានអ្នកណាគេចង់ស្ដាប់អ្នកចេះបរោះនោះទេចាចេះទៅវិញចង់មកពីដើមពោណាអញ្ចឹងទៅដើមពោនឹងវិញទៅចាម៉ែអើយម៉ែម៉ែបាយម៉ែមើលវាទៅអើយចាំតិចសិនទៅកូនបន្តិចទៀតបងកូនឯងមកវិញឥឡូវហើយចាំតិចសិនទៅកូនបន្តិចទៀតបងកូនឯងមកវិញឥឡូវហើយកូនឯងកូនចាំបន្តិចមើលកុំអាអីកុំអាអើយក្តៅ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 ណាស់ម៉ែមកហើយនោះអូពូមីងមកហើយម៉ែមីងជំរាបសួរចាក្មួយចាជំរាបសួរជំរាបសួរមីងមីងចាំយូរហើយមែនទេមួយដេតាមីងមកចាំឡប់មួយម៉ោងហើយនេះបាទបានបីកុំឲ្យចាំយូរចូលក្នុងឡានចូលទៅផ្ទះតែម្ដងទៅមីងតោះតោះតោះមីងចូលមុនមួយដេតនេះមីងមកឈរចាំចិត្តមួយម៉ោងហើយណាក្តៅសឹងងាប់ហើយនឹងសុំទោសផងណាមីងនិយាយអញ្ចឹងខ្ញុំបានឲ្យនួនគេរៀបចំបន្ទប់ទទួលភ្ញៀវសម្រាប់ណាមីងហើយនឹងដានីរួចហើយអរគុណច្រើនណាស់បានណាមីងហើយនឹងអូនដានីមកអញ្ចឹងគឺពិតជាល្អមែនតើដោយសារតែខ្ញុំមានការរវល់ទៅខេតទៅការគេ2-3ថ្ងៃបើបានណាមីងហើយនឹងដានីមកអញ្ចឹងគឺសុំឲ្យអ្នកទាំងពីរជួយចាំផ្ទះ2-3ថ្ងៃហើយខាត់ណាស់ទៅបងដេនអូបងទៅការគេនេះអាសៀមរៀបអូនអូយល្អមែនតើឲ្យខ្ញុំសំតើជាមួយផងណាអូណែគឺអឺតែណែបងយល់ថាវាដូចជាប្របានតែហ្នឹងដានីយល់ល្អអូនហើយនឹងណាមីងគួរតែនៅផ្ទះចុះណានឹងអាចបានជួយមើលផ្ទះរបស់បងផងអូយអត់ទេក្មួយដេតឲ្យមីងសុំទៅផងខាន់បានទៅដល់លេងក៏បានហើយបងដេតបានអ្នកមីងចង់ទេយើងទៅទាំងអស់គ្នាតែម្ដងទេឲ្យនួនចាំផ្ទះម្នាក់ឯងក៏បានដែរនេះបានជាចាំបងថ្លៃដល់ល្អរបស់ខ្ញុំមែនយល់ព្រមហើយណាបងដេតម៉ាពួកយើងបានទៅហើយThank you.
កលាត់នេះណាគេអើយលោកកៃដេកមិនប្រណីកលាត់កលាត់នេះតែមិនដែរចាំដល់នេះផងមើលត្រង់នេះអូយបងជួយឲ្យនាងតិចមកអឺនេះនេះកលាញ់ទាំងហ